បាទទូរទស្សន៍ជាតិកជនជាទីគោរពជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំបាទនឹងក្រុមការងារបានមកដល់ការដ្ឋានដាំកូនឈើឡើងវិញនៅភ្នំតាម៉ៅ។បាទការដ្ឋានដាំកូនឈើឡើងវិញនៅភ្នំតាម៉ៅដែលនៅថ្ងៃនេះឯកឧត្តមវិញសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមជាមួយឯកឧត្តមម៉ុងរទ្ធីសមាជិកព្រឹទ្ធសភានិងសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាបានអញ្ជើញចុះមកពិនិត្យមើលដំណើរការផ្សេងៗពាក់ព័ន្ធនឹងការដាំកូនឈើឡើងវិញនៅទីនេះ។ ហើយតាមប្របាយការរបស់ឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងដែលជាអ្នកទទួលខុសត្រូវការងារនៅទីនេះបានឲ្យដឹងថាក្តឹករហូតមកដល់ថ្ងៃនេះ ដំណើរការនៃការដຳកូនឈើឡើងវិញបានសម្រេចប្រមាណជាជាង80%ហើយបាទជាង80%ហើយដែលប្រការនេះបានសិក្តីថាដំណើរការនៃការដຳកូនឈើឡើងវិញនៅទីនេះមានលម្អឿនលឿនគួរឲកត់សម្គាល់មានលម្អឿនលឿនគួរឲកត់សម្គាល់នោះដោយហេតុថាកាលពីជាង1សប្តាហ៍មុនបាទជាង1សប្តាហ៍មុនខ្ញុំបាទនឹងក្រុមការងារបានមកដល់ទីនេះម្ដងហើយដែលកាលនោះដំណើរការនៃការដាំកូនឈើ t ើបតែសម្រេចបានប្រមាណជាជាង20%តែប៉ុណ្ណោះក្នុងចំណោមកូនឈើជាង120000ដាំដែលនឹងត្រូវដាំឡើងវិញនៅទីនេះម្យ៉ាងទៀតឯកឧត្តមហ៊ីងប៊ុនហៀងក៏បានបញ្ជាក់ឡើងវិញដែលឋាននៅទីនេះបើក្នុងការដ្ឋានដាំកូនឈើឡើងវិញនៅទីនេះពុំមានល ਾਇ នៃការហាមឃាត់ចំពោះសាធារណជនចិញ្ចល់បើនិយាយឲ្យងាយស្ដាប់ម្យ៉ាងទៀតថាសាធារណជនពីក្រុមទិសសានុទិសអាចចិញ្ចល់នៅទីនេះបានគ្រាន់តែថាមុននឹងចូលមកទីនេះ គឺត្រូវជួនដំណំដល់អ្នកគ្រប់គ្រងនៅទីនេះគឺជាការស្រាច់បាទគឺជាការស្រាច់ពលគឺផ្លូវចិញ្ចោលនៅទីនេះមានចំនួន4 5 6ផ្លូវសាធារណជនអាចចិញ្ចោលច្រកមួយណាក៏បានដែរ ហើយចំពោះឯកឧត្តមរដ្ឋមន្ត្រីវិញសុខុនវិញបានបញ្ជាក់ឡើងវិញថាក៏ដូចជាតាមរយៈប័ណ្ណបញ្ជារបស់សម្តេចតេជោនាយករដ្ឋមន្ត្រីហើយនឹងព្រះរាជាក្រឹត្យដែលបានចេញកន្លងមកនោះគឺថាក្រមការងារពាក់ព័ន្ធទាំងអស់បដិញ្ញាបំពេញការងារឲ្យបានល្អប្រសើរបំផុតនិងថែរក្សាការពារឲ្យបានគង់វង្សជាទីបំផុតដែលនិយាយមួយយ៉ាងទៀតថាតទៅនេះអ្វីអ្វីដែលមាននៅទីនេះពុំមានដល់ណាម្នាក់ហ៊ានប៉ះពាល់ហើយពលគឺវានឹងជាទ្របសម្បត្តិដ៏មានតម្លៃរបស់ប្រជាជាតិយើងតទៅថ្ងៃក្រោយ ម្យ៉ាងទៀតអាយចារ្យដំរដ្ឋមន្ត្រីវិញសុខុនក៏បានបង្ហាប់ឲ្យដឹងផងដែរថាទីនេះបានក្រងនិងស្ថាបនាស្ថាប័នអនុសាវរីយ៍មួយដែលអាចទុកជាសិលាចារឹកដែរហើយតាមរយៈស្ថាប័នអនុសាវរីយ៍នោះសាធារណជនក៏ដូចជាអនុជនចំនួនក្រោយអាចសិក្សាស្វែងយល់អំពីសាវតានៅទីនេះម្យ៉ាងទៀតក៏គូជម្រាបជូនផងដែរថានៅថ្ងៃនេះសមាគមអ្នកចិញ្ចឹមសត្វកម្ពុជា បាទសមាជិកគណៈចិញ្ចឹមសัตว์កម្ពុជារួមជាមួយនឹងក្រុមហ៊ុនដែលជាសប្បុរសជននានាហ្នឹងក៏បាននាំយកនៅស្បៀងអាហារមកចែកជូនបងប្អូនដែលកំពុងបំពេញកតប្រកិច្ចនៅទីនេះដែរក្នុងនោះមានសាច់ជ្រូក1500គីឡូសាច់មាន់1500គីឡូប្រហិត350គីឡូសុទ្ធចំនួន7200គ្រាប់ទឹកសុទ្ធ100កេសទឹកក្រូច100កេសនិងអង្គការ 5តោនបាទនឹងអង្គរ5តោនហើយក៏សូមជម្រាបជូនផងដែរថានេះគឺជាលើកទី3ហើយដែលសមាគមអ្នកចិញ្ចឹមសัตว์កម្ពុជាបានយកស្បៀងអាហារមកចែកជូននៅទីនេះហើយនេះមិនមែនជាលើកចុងក្រោយទេគឺនៅនៅមានជាបន្តទៅទៀតបាទដោយសារពេលវេលាមានកំណត់ខ្ញុំបាទសូមបញ្ចប់សេចក្តីរាយការណ៍ត្រឹមតែប៉ុនេះពីខ្ញុំឃើញសាខៀង PNN រាយការណ៍ពីការរឋានដាក់កូនឈើឡើងវិញនៅភ្នំតាម៉ៅដែលស្ថិតនៅក្នុងស្រុកបាទីខេត្តតាកែវ